ពលរដ្ឋបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាបរិស្ថានខេត្តធ្វើផ្លូវក្រវ៉ាត់ព្រំដែនដើម្បីការពារកុំឲ្យពលរដ្ឋបន្តរំលោភបរិវេណដីចាយកដីភ្នំនោះធ្វើជាកម្មសិទ្ធិ បានសង្កេតឃើញថាមានប្រជាពលរដ្ឋទាំងអ្នកមានលុយនិងអ្នកក្រីក្រមានព្រំដីនៅជាប់នឹងតំបន់ជើងភ្នំក្នុងឃុំស្ទឹងកាច់ស្រុកសាឡាក្រៅចេតនាំគ្នាកັບទឹងត្រៀនរៀនដីប្រៃជីកកាយយកដីភ្នំលក់បានលុយធ្វើជាកម្មសិទ្ធិតក្លួនរហូតមកដល់ប្រាក់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2026នេះខាងមន្ត្រីបរិស្ថានខេត្តប៉ៃលិនបានយកគ្រឿងចាក់អេស្កាវ៉ាទ័រទៅជីកកាយដីជើងភ្នំធ្វើផ្លូវក្រវ៉ាត់ព្រំដែនជុំវិញភ្
ដែលបានបញ្ជាពីលោកកាសធាអភិបាលខេត្តប៉ៃលិនលោកកកខាងលោកបានយកគ្រឿងចាក់ទៅជីកកាយជុំវិញជើងភ្នំខាងលើដើម្បីរៀបចំធ្វើជាផ្លូវក្រវ៉ាត់ជុំវិញភ្នំការពារតំបន់អភិរក្សជាវិញប្រជាពលរដ្ឋទាំងអ្នកមានអ្នកក្រដែលមានដីជាប់ព្រំនឹងភ្នំបន្តការបរិញ្ញាបត្រីយកមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនថែមទៀតលោកបន្តទៀតថាជំហានដំបូងខាងមន្ទីរជីកកាយជុំវិញភ្នំ ចាក់ដីជុំវិញភ្នំចេញសិនបន្ទាប់មកទៅធ្វើជាផ្លូវហើយបន្តដាំដើមឈើនៅលើភ្នំដែលត្រូវប្រជាពលរដ្ឋកាប់បំផ្លាញឲ្យមានឡើងវិញជាមួយគ្នាលោកក៏បាននឹងរៀបចំចាក់កបាននឹងរៀបចំកោះហៅប្រជាពលរដ្ឋទាំងអស់ដែលមានព្រំប្រទល់ជាប់ទៅនឹងជើងភ្នំយកប្លង់មកបង្ហាញដើម្បីឲ្យដឹងពីព្រំប៉ិតប្រកបព្រំដីប៉ិតប្រកបរបស់ខ្លួនហើយនៅថ្ងៃខាងមុខទៀតមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋរំលោភយកដីតាមតែចិត្ត